បាទសូមជម្រាបទៅដល់សម្ដេចទ្រង់អាយអាដាមលោកជំទាវពុកម៉ែបងប្អូនអស់គ្នាខ្ញុំបាទឈ្មោះមីស្ទ័រសិតខ្ញុំសូមផ្ញើវីដេអូនេះជាពិសេសទៅសម្ដេចពុកតេជោហ៊ុនសែននិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីដែលខ្ញុំមានការមិនចេះគិតបន្តិចបន្តួចធ្វើឲ្យចាញ់ល្បិចកលនៃក្រុមបុគ្គលជ្រុលនៃយមមួយចំនួនបុគ្គលប្រឆាំងក្បត់ជាតិនៅប្រទេសជប៉ុនហើយបានញុយញងឲ្យខ្ញុំបង្កើតចរណាលីលានេះឡើងដើម្បីដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ខ្ញុំពិតជាដឹងកំហុសរបស់ខ្ញុំពិតប្រាកដមែនហើយក៏សូមអភ័យទោសទៅដល់មន្ត្រីគ្រប់ជាន់ថ្នាក់លោកជំទាវអាយដាមគ្រប់ជាន់ថ្នាក់និងពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទាំងអស់គ្នាខ្ញុំពិតជាដឹងខុសហើយខ្ញុំសូមអរគុណបងប្អូនអស់គ្នានិងសូមអរគុណដល់សម្ដេចពុកតេជោហ៊ុនសែនហើយនិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមអរគុណ។